សេចក្តីជំនឿជាទីមេត្រីជាបន្តទៅទៀតនេះអង្គភាពព័ត៌មាន Fresh News សំងវាយអារម្មណ៍ទស្សនិកជនមកទទួលជ្រាបជាមួយនឹងវិធីសាស្ត្រមួយចំនួនដើម្បីបង្ការការឆ្លងវីរុសផ្លូវដង្ហើមថ្មីនិងជំងឺផ្ដាសាយធម្មតាដែលកំពុងតែផ្ទុះឡើងនៅក្នុងប្រទេសចិននិងបណ្ដាប្រទេសមួយចំនួនទៀតដើម្បីជ្រាបកាន់តែច្បាស់ជាបន្តសូមអញ្ជើញអស់លោកអ្នកតាមដានទស្សនានៅព័ត៌មានលំអិតដូចតទៅជំងឺផ្លូវដង្ហើមឬរលាកសួតធ្ងន់ធ្ងរដែលបង្កឡើងដោយវីរុសកូរ៉ូណាថ្មីដ៏សាហាវថ្មីមួយដែលអង្គការសុខភាពពិភពលោកហៅថា2019 nCoV បានផ្តាច់ជីវិតមនុស្ស17នាក់ហើយនិង571នាក់បានឆ្លងនៅក្នុងប្រទេសចិននិងបណ្ដាប្រទេសមួយចំនួនទៀតចាប់តាំងពីវីរុសនេះត្រូវបានគេទទួលស្គាល់ថាផ្ទុះឡើងជាលើកដំបូងកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2019នៅក្នុងទីក្រុងវូហានក្រៅតែពីចិនសហរដ្ឋអាមេរិកជប៉ុនកូរ៉េខាងត្បូងនិងថៃក៏មានករណីឡងវីរុសនេះដែរហើយបច្ចុប្បន្នអាជ្ញាធរចិនបានចាត់វិធានការចាំបាច់នានាជាច្រើនដើម្បីទប់ស្កាត់ការរីករាលដាលនៃវីរុសមួយនេះក្នុងនោះរួមមានទាំងការដាក់បំរាមហាមប្រជាជនចេញពីទីក្រុងវូហានខណៈប្រទេសដទៃកំពុងបង្កើនការត្រួតពិនិត្យលើអ្នកដំណើរព្រមទាំងព្្រមានប្រជាជនរបស់ខ្លួនកុំឲ្យធ្វើដំណើរទៅកាន់ទីក្រុងវូហានផងដែរទោះបីជាបែបនេះក្តីមនុស្សម្នាទូទាំងពិភពលោកពិតជាមានការព្រួយបារម្ភចំពោះការឆ្លងនៅវីរុសថ្មីនេះជាពិសេសបណ្ដាប្រទេសដែលមានប្រជាជនដែលតែងតែធ្វើដំណើរទៅមកជាមួយចិនញឹកញាប់ដូច្នេះខាងក្រោមនេះគឺជាវិធីសាស្ត្រមួយចំនួនដែលលោកអ្នកអាចអនុវត្តបានដោយខ្លួនឯងដើម្បីការពារខ្លួនអង្គការសុខភាពពិភពលោកហៅកាត់ថា WHO បានផ្ដល់យោបល់ឲ្យប្រជាជនទាំងឡាយជៀសវាងការទំនាក់ទំនងដោយផ្ទាល់ជាមួយនរណាម្នាក់ដែលបង្ហាញរោគសញ្ញានៃជំងឺផ្លឹងដង្ហើមដូចជាការក្អកនិងកណ្ដាស់ជាដើមរោគសញ្ញាដទៃទៀតនៃវីរុសផ្លឹងដង្ហើមបង្កឡើងដោយវីរុសកូរ៉ូណាថ្មីក៏មានផងដែរក្តៅខ្លួនពិបាកដកដង្ហើមហើយនៅក្នុងករណីធ្ងន់ធ្ងរវីរុសនេះអាចនឹងបង្កទៅជាជំងឺរលាកសួតខ្លាំងនិងខូចតម្រងនោមរហូតដល់អាចបាត់បង់ជីវិតក្រុមអ្នកវិទ្យាសាស្ត្រជឿជាក់ថាវីរុសកូរ៉ូណាថ្មីអាចនឹងចម្លងទៅសត្វមុននឹងវាចម្លងទៅមនុស្សដូច្នេះក្រុមមន្ត្រីសុខាភិបាលបានផ្តល់យោបល់ឲ្យចម្អិនម្ហូបដូចជាសាច់និងស៊ុតឲ្យបានឆ្អិនល្អហើយត្រូវលាងដៃនឹងសាប៊ូឲ្យបានស្អាតជាប្រចាំបើសិនជាអ្នកមានអារម្មណ៍ថាមិនស្រួលខ្លួនឬមានជំងឺអ្នកគួរតែខ្ទប់មាត់និងច្រមុះនៅពេលកណ្ដាស់ឬក្អកហើយត្រូវលាងសម្អាតវត្ថុដែលអ្នកបានប៉ះម្យ៉ាងវិញទៀតបើសិនជាអ្នកសង្ស័យថាអ្នកអាចឆ្លងវីរុសកូរ៉ូណាថ្មីមកពីទីក្រុងវូហានអ្នកគួរតែពាក់ម៉ាស់ឲ្យបានត្រឹមត្រូវគួរជំរាបថាវីរុសកូរ៉ូណាថ្មីមិនទាន់ត្រូវបានគេបញ្ជាក់ពីប្រភពកំណើតរបស់វាឡើយតែអ្នកជំនាញសុខាភិបាលចិនបានអះអាងថាវាមានលក្ខណៈស្រដៀងគ្នាទៅនឹងវីរុស SARS វីរុស SARS ដែលបានសម្លាប់ជីវិតមនុស្ស7800នាក់កាលពីឆ្នាំ2002ដល់ឆ្នាំ2003មានផ្ទុកវីរុសកូរ៉ូណាវីរុស HKU91 ដែលត្រូវបានគេរកឃើញនៅក្នុងសត្វប្រជាវសរុបមកវីរុសកូរ៉ូណាថ្មីអាចបង្កឲ្យមានអាការៈចាប់ពីក្តៅខ្លួនធម្មតារហូតដល់បង្កជាជំងឺរលាកសួតធ្ងន់ធ្ងរឬក៏អាចធ្វើឲ្យខូចតម្រងនោមដែលបណ្តាលឲ្យអ្នកជំងឺអាចស្លាប់បាន។